ពូទៀង Idol អ្នកចាត់ Audition អបឋមផ្ដាច់មុខដោយហើយសេចក្ដីបើកម្លាំងខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យបំពង់ហឺតសៀងភីវអ៊ីវសញ្ញាតប៉ែធ្វើឲ្យខួរក្បាលស្រស់ថ្លាបន្ថយភាពឈឺចាប់សូមស្វាគមន៍កម្មវិធី Cambodian Idol ជាបន្តចូលដល់វគ្គទី2នេះជាពេលវេលារបស់បេក្ខនារីម្នាក់មកពីខេត្តកំពង់ចាមនេះខ្ញុំឈ្មោះក្រូចប៉ូលីនេះខ្ញុំមកពីទីរួមខេត្តកំពង់ចាមវត្តមានរបស់បងប្អូននិងកងក្មួយរបស់ខ្ញុំគឺសំខាន់បំផុតតែម្ដងបើមិនជាអត់ពួកគាត់ខ្ញុំអត់មានកម្លាំងចិត្តទេពីព្រោះពួកគាត់គឺជាអ្នកជំរុញខ្ញុំឲ្យមកដល់ក្នុងកម្មវិធីនេះហើយនៅក្នុងពេលវេលានេះនិងទីនេះផងដែរមានអារម្មណ៍នៃការតាំងចិត្តមិនដែរនៅក្នុងពេលនេះមានអារម្មណ៍ថារំភើបហើយការតាំងចិត្តរបស់ខ្ញុំគឺអត់ផ្លាស់ប្ដូរទេគឺនៅតែស៊ូចា៎ជូនពរប៉ូលីសំណាងល្អណាកុំឲ្យបងស្រីនិងក្រុមគ្រួសារទាំងអស់គ្នាខកចិត្តជាមួយនឹងប៉ូលីចា៎សូមជើញប៉ូលីចា៎សំណាងល្អណាចា៎សូមជំរាបសួរបងចា៎ជំរាបសួរអូនឈ្មោះអីអូនឈ្មោះក្រូចប៉ូលីប៉ូលីចា៎ប៉ូលីអាយុប៉ុន្មានហើយអូន23ឆ្នាំបងមុខរបរជានិស្សិតនិស្សិតផ្នែកអីដែរអូនគណនីបងផ្នែកគណនីនៅសាលាណាដែរនៅសាកលវិទ្យាល័យជាស៊ីមកំចាយមារខេត្តកំពង់ចាមអូឆ្នាំទីប៉ុន្មានឆ្នាំទី3អូខេហើយចុះទីលំនៅបច្ចុប្បន្នទីលំនៅបច្ចុប្បន្ននៅស្រុកកំពង់សៀមខេត្តកំពង់ចាមខេត្តកំពង់ចាមចាបងអូនយល់ឃើញមិនដែរបានជាសម្រាប់ចិត្តនៅចូលរួមជាមួយកម្មវិធីរបស់យើងជាមួយនឹងកម្មវិធី Cambodian Idol នេះដែលសារតែខ្ញុំឃើញនៅតាមបណ្ដាប្រទេសធំធំមួយចំនួនដែលគាត់មានកម្មវិធីនេះគឺមើលទៅពិតជាអស្ចារ្យមែនទែនសម្រាប់បេក្ខជនដែលគាត់ទៅប្រឡងនៅក្នុងកម្មវិធីនេះខ្ញុំគិតថាមានមោទនភាពជាមួយនឹងការសម្រិតសម្រាំងរបស់គណៈកម្មការទាំង4គឺពោពេញទៅដោយទេពកោសល្យនៃការជ្រើសរើសគឺបានសិតតែជាយេទៅធនធានដែលល្អល្អតែម្ដងអញ្ចឹងខ្ញុំឃើញអញ្ចឹងបើសិនជាអាចជាប់ទៅក្នុងកម្មវិធីនេះខ្ញុំមានមោទនភាពខ្លួនឯងហ្មងថាខ្លួនឯងអស្ចារ្យគឺបានជាប់ក្នុងកម្មវិធីនេះចាអញ្ចឹងបើតាមការស្ដាប់ការនិយាយរបស់បងអូនគឺបងអូនមានភាពក្លាហានមែនទែនចាអញ្ចឹងក្តីសម័យមួយសម្រាប់បងអូនទៅថ្ងៃអនាគតតើបងអូនចង់ក្លាយជាអ្វីចំពោះក្តីសម័យទៅអនាគតទាំងពេលនេះក៏ដូចជាពេលអនាគតគឺចង់ក្លាយជាតារាចម្រៀងប្រចាំផលិតកម្មហងមាសអូខេចាជូនពរឲ្យការសម័យរបស់បងអូនក្លាយជាការពិតនៅក្នុងថ្ងៃនេះណាចាចាបងអរគុណច្រើនបងអរគុណអើបងជាអូនតាស្នេហ៍ស្នងបងត្រំបានទេរោយបែកមាន័យបានយល់តែក្តីឈឺផ្សាដឹងទេយ៉ាងណាអរានូនលងឈឺកន្លងតាដឹងទេថាអូនឈឺក្រៃក្នុងហារតីអូនស្ទើរតែខ្សៃហើយស្នាយព្រោះតែសំដីថ្លៃមានមែនចិនវងមិនអិនហើយឆ្កប្រស្នាមកក្ដីស្នាយរមកស្ងួត
កសាយស្លាប់ព្រោះតែជឿស្នាពាក្យស្នាខំស្រែស្មងស្រងមាសមេតែថ្លៃបងបាយជាមកអូនពូលីបើនិយាយពីថាភាពអត់ខ្ចោះហ្មងគឺมันอาจจะมันจังเนาะมนุษย์เนี่ยเนี่ยปន្តែสําหรับปุลีจมพูบ้องคือสะเลงบ่ผู้อ้นผ่แอมสะตุนแต่มุดสรุจจ้าอะไว้ได้สําคัญคือบ้องจังนิยายถ้าปุลีมีภาพជាสําเลงภาพยูนิคมีในถ้าผู้อ้นเจ๊บังกើតនៅสไตล์ថ្មីនៅក្នុងบทจําเรียงได้ខ្លួនเองจ้าแต่แก้ระเบียบปรูมันแม่นแก้อ้ายขอไอ้นะจ้าแก้ตตัวยกบ้านให้มีภาพปรูสำหรับบ้องคือตัวใบจะมีจำนวนคว้าคาติดตัวใดก็ปัตย์มันบักบ้องใหญ่ได้ทราบเพียบละอ้อบอกโอนคือลบตะเลอเพียบคว้าคาดหนึ่งจำพวกบ้องจ้าจ้าดูชนะสำหรับคณะกรรมการแต่งใบเทียดก็ยุลเคยอย่างมั้ยสมสดับปีกอดบ้องสมเลงปุลีคือประบาหอนติดจ้าได้ทราบแต่ยังมีสมนามตึกดอมในขนมหนึ่งกาถนอมกาเลือกดักจ่อลางจ่อลางคือปรุนะចាចាបងធ្វើឲ្យអារម្មណ៍បោះគិតថាបងទស្សនិកជនម្នាក់ចាចឹងទាញយកអារម្មណ៍ហ្នឹងគឺណែនដងតាមអូនជ្រៀងចាចាអញ្ចឹងអរគុណហើយអរគុណច្រើនមែនតើអញ្ចឹងបងគាត់បន្ថែមបន្តិចបន្ថែមកាយវិការបន្តិចណាចាចាលើកក្រោយទៀតមកមានកាយវិការសម្រាប់ដែលអូនសប្បាយចិត្តអូនធ្វើតែបានល្អណាបានល្អអរគុណចាអរគុណបងអូខេកញ្ញាចាអរគុណច្រើនប៉ូលីចាអឺសំឡេងរបស់អូនគឺអាចផ្លាស់ប្ដូរបានគ្រប់អេរីយ៉ាបត់ទៅតាមបទចម្រៀងប៉ុន្តែបទចម្រៀងរបស់បងបាញ់មិញនេះគឺអូនប្ដូរពណ៌ហ្មងចាប្ដូរពណ៌ពីឈួតព្រោះស្នែបងទៅជាស្ទីលរបស់បងមួយទៀតចាចាទៅជាសំឡេងរបស់បងមួយទៀតដែលគេហៅថាបបត់បែបនេះបើសិនជាអ្នកដែលមានសំឡេងម្យ៉ាងគេច្រៀងបែបត្រង់ត្រង់ចាបែបស្ទាយមួយទៀតតែដល់ពេលប៉ូលីមានស្ទីលរបស់ខ្លួនឯងអញ្ចឹងបង្ហាញចេញមកនៅក្នុងបទហ្នឹងអញ្ចឹងបងក៏អាចបកស្រាយនៅបទផ្សេងពីនឹងទៀតបានដូចគ្នាហើយមានទឹកដមសំឡេងមានអឺនកលុកកលាក់គឺថាស្រួលហ្មងយ៉ាងរលូនដូច្នេះបងសូមសរសើរនៅទឹកដមសំឡេងរបស់បងហើយនឹងការវឹកហាត់របស់បងចាហើយការបត់បែននៅក្នុងការច្រៀងនៅក្នុងថ្ងៃនេះចាចាទោះបីជាបត់មួយបត់នេះបងបានផ្លាស់ប្ដូរពណ៌ក៏ដោយប៉ុន្តែក៏ជាចំណុចល្អមួយដែរចាចាបងអរគុណច្រើនអរគុណច្រើនបងចាអរគុណរីករីអរគុណអឺប៉ូលីមានភាពក្លាហានជឿជាក់លើខ្លួនឯងហើយមានការតាំងចិត្តសម្រាប់បងប្អូនធ្វើបានល្អចាភាពខ្វះខាតរបស់ប្អូនមានតិចតួចមែនតើសម្រាប់បងដឹងហើមប្អូនមានវែងល្អមែនតើតែគាត់ថាយើងគួរតែលៃទាំងហើមយើងបន្តិចណាកុំឲ្យកន្លែងខ្លះកុំឲ្យយើងរៀបដាក់ទៅយើងប្រឹងតវាមកវិញតែកូនធ្វើបានល្អហើយអរគុណពូលីបាទចាចាបងអរគុណឥឡូវនេះគឺជាពេលវេលាមួយដែលពួកយើងទាំង4នាក់នឹងសម្រេចចិត្តថាលទ្ធផលយ៉ាងណាចំពោះពូលីធ្វើចិត្តមួយទទួលយកបើសិនជាយើងជាប់ឬក៏ធ្លាក់ក៏ដោយណាអូនចាខ្ញុំទទួលយកទាំងអស់បើសិនជាយើងធ្លាក់គិតថាថ្ងៃនេះគឺជាបទពិសោធន៍មួយសម្រាប់យើងចាសម្រាប់ថ្ងៃក្រោយចាចាបងអញ្ចឹងណាអូនកម្មវិធីប្រឡងតែបែបនេះបាទចាបើសិនជាជាប់ក៏យើងត្រូវតែខិតខំចាបងអូខេឥឡូវនេះសម្រាប់ពួកយើងទាំង4នាក់នឹងផ្ដល់ចម្លើយមួយស្ដែងចេញពីការសម្រេចចិត្តរបស់ពួកយើងចាចាបងសម្រាប់ប៉ូលីចម្លើយគឺអ
អរគុណបងសូមបងខ្ញុំឆ្លងបងតាំងពីនៅក្មេងបងចឹងអូនអរគុណណាហើយខំប្រឹងបន្តទៀតចារីរកនៅចំណុចខ្វះខាតរបស់យើងដើម្បីយកមកកែតម្រូវចាចាបងអរគុណច្រើនអូនអរគុណបងអរគុណច្រើនបងអរគុណអូនអរគុណអរគុណអូនអរគុណចាជំរាបលាសិនណាបងចាអរគុណជួបគ្នានៅវគ្គបន្តទៀតណាអូនណាចាភ្លេភ្លេចាចាចាអរគុណអរគុណអូនវ៉ាវមិនធម្មតា Yes ដល់ទៅ4និយាយចាំខ្ញុំចូលចិត្តសលេងគាត់កាត់កែកែតែប៉ុន្តែកែទៅទទួលយកបានផ្សេងបាទនៅវគ្គក្រោយនេះខ្ញុំនឹងស៊ូខិតខំឲ្យខ្លាំងជាងនេះទៅទៀតដើម្បីឲ្យគណៈកម្មការទាំង4ទទួលយកនាងខ្ញុំទៅវគ្គបន្តបន្តទៀត